សរសៃបងបងនេះក៏កាត់បានទៅបងបងណាហើយបងក៏ដូរឡើងសេរីទៀតនេះតូចមែនតើបងបងណា13មីលី256ជីអានេះជាប្រភេទ LLA បងបងណាដាក់ស៊ីមធម្មតាមួយជាមួយនឹង eSIM មួយបងបងមកទឹកស្អាតដូចថ្មី 99.99% តែម្ដងបងបងជាវ៉ាន់ដែលគាត់ទិញបីវិញ្ញាណទៅបងបងណាអីវ៉ាន់នេះគឺនៅស្អាតផ្លឹងអត់មានកន្លែងណាធ្វើចិត្តទេខ្ចាញ់ញាញ់ណាស់ម្ដងបងបងភាគរយថ្មគឺនៅ100ទេបងបងគាត់អត់សូវប្រើតែយកទៅទុកចោលនេះអីវ៉ាន់នេះអត់មានកន្លែងណាធ្វើចិត្តទេបងអើយអីវ៉ាន់នេះហើយខ្ញុំគាត់តានីឲ្យថាម៉ាស៊ីននេះគឺអត់ដាច់កោះទេបងបងណាចឹងសម្រាប់បងបងមានតម្រូវការជាមួយនឹង iPhone 13 mini តូចចលឹងនេះដែលមិនងាយរកទេអីវ៉ាន់នេះសូម្បីថ្មីលើក៏ដាច់ស្តុកបងបងណាកំពេញធ្វើការតែដល់មកហាងតัวទិញដាច់ក៏បានវាយដូក៏បានមកបងបងណាវើតនឹងឯងអរគុណច្រើន